ថ្ងៃនេះហើយមានយើងបានគិតអំពីការរៀបចំធ្វើបុណ្យសពជាហោហែមកមិនបានជិះមកវត្តទើបតែថ្ងៃនេះយើងបានជិះមកវត្តដើម្បីធ្វើបុណ្យសពទីស្ទូនដល់ព្រលឹងញាណខណ្ឌនៃយើងពួកផយក៏យើងផ្សងផយហើយបុណ្យមួយទៀតនោះញោមมองทันห้องมันตั้งเคยมาบ่มองห้องยังทันยังทันนั้นมีบางคนก็สลับกันปรางที่ก็ทำมาบนไทยได้ตั้งเคยบ่ยังไงในตอนนี้ก็นะตอนปรางไปเวียก็ใครยังจับดาวพิธีบนนั้นมันก่อนนะมันจะเรียนปรับโยมาอยู่เลยตั้งท่าบนไทยนี่มีไปดีอย่างมั้งបងយោមបងរតនាយោមភូមិភួយនិងសមាជិកគ្រួសារនៃយោមហុងយោមមុងថនហុងបងកូនតាន់ជិះមកដល់ចាំសូមញាតិញោមពុទ្ធបរិស័ទទាំងអស់បានមកទៅរកព្រះទាំងអស់គ្នាដើម្បីចាប់ផ្ដើមពិធីបុណ្យរបស់យើងថ្ងៃនេះក៏ដូចជាថ្ងៃមុនមុនដែរគឺកម្មវិធីបុណ្យមានការនមស្ការចំពោះគុណប្រតិណត្រៃសមាទាននៅនៃកសិលកសិល5ប្រគេនចង្ហាន់ដល់ប្រសង់បានស្គាល់អតិសិលជូនដល់បពការីជូនរបស់ញោមគឺព្រលឹងញាណខណ្ឌនៃញោមបោរតនាញោមគង់ភួយនិងសមាជិកគ្រួសារនៃញោមមុនតង្ហុកមិនដឹងឈ្មោះអីបងចង្ខាំគាត់ជិះមកចង់សូមញាតិញោមទាំងអស់តាំងចិត្តរៀបចំកាយវិការដើម្បីចាប់ដើមកម្មវិធីបុណ្យរបស់យើងដូចតទៅសូមអនុមោទនីសូមអនុមោទនីបុណ្យសពសូមអនុមោទនីសូមអនុមោទនីនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនីអរគុណបាទសូមអរគុណទៅបាយដល់ទាំងអស់គ្នាមកទៅអរគុណអរគុណសម្មាសម្ពុទ្ធាសាធិពុទ្ធាសាធិពុទ្ធាអរហតិគុណសង្យោគតាំង
ពុទ្ធាំងសេរាសាអ្នកលាមិតាញ់ចាពុទ្ធាំងឯមេសាការេអភិគោចញាមិវាខាតភក្ខវេតាធម្មោសន្តិនតិកោអាកាលិកោឯតំសិកោអោបានយិកោបញ្ចន្តំវេទិតំពោវិញ្ញោហៃតិតំវាខាតាតិគុណាសង្យោអំផំណែងសេរាសាអ្នកវាមិតាញ់ចាក់ខំណែងអេមេសាការេអភិគោចញាមិសោភកតានោភក្ខវេតោសាវេកសង្ឃោជុបនិបន្នោភក្ខវេតោសាវេកសង្ឃោញាយបតិបន្នោភក្ខវេតោសាវេកសង្ឃោសាមីចេបតិបន្នោភក្ខវេតោសាវេកសង្ឃោយតិទាំងចាអរិពរិសាយុគិយានិអន្តពរិសាបង្ខលាឯសាភៈអរិតោសាវេកសង្ឃោអាហូណៃយោបាហូណៃយោតេហេមៃយោអញ្ជលិករណៃយោអនុតតរំបញ្ញាទេតំលោកាសាទេតំសុខាទេបំណាទីគុណាសង្យុតតំសង្ខេមសេរាសាអ្នកលាមិតាញ់ចាសង្ខេមអេមេសាការេអភិពោចញាមិអិទេវមច្ចានតាណាមាសម័យយ៉ាងអ្នកបានសមណោរតនាតយ៉ាងយ៉ាងបញ្ញាពិសន្តាំងវិអលំអលំថំបាសាទុភិមេនហតំតរៃយោយកតបនមស្ការលើកអដ្ឋាអំសេរសីបង្គំគុណទាំងបីពលលំត្រៃលោកាសូមបង្គំគុណសល់ឲ្យបានដល់យើងខ្ញុំណាពេញពុស្មាធិរាទុច្រសាទុំទូលាយសូមឲ្យកំចាត់បងអបមមែនពលទាំងឡាយឲ្យជាចិនចាឆាយក្រៃអន្តរាយកុំបីមានក្រោយកុំឡើងអានុភាពបញ្ញាមាបជាប្រទានកងផុនរាសីមានសុបានស្រានកុំមានមុខក្រោយគុណអ្នកមាសិកាថ្លៃរតនាប្រសើរគួរសូមអរ
ិសង្ឃោគតតថាលោកិយោអាសត្វយមយ៉ាងផន្តេវិសង្ឃវិសង្ឃរាខំណត្ថាជាទេសរៈណេញាសហបញ្ញាសិលានិយាចាមេទុតិយំបេមយំផន្តេវិសង្ឃវិសង្ឃរាខំណត្ថាជាទេសរៈណេញាសហបញ្ញាសិលានិយាចាមេតតិយំបេមយំផន្តេវិសង្ឃវិសង្ឃរាខំណត្ថាជាទេសរៈណេនិសានៈបញ្ញាសិលានិចាមេអនុកហង្កត្វាសិលំទេតនោតន្តេនិមោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធិហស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 និមោតសាភិក្ខវតោអរហតោសម្មាអ្នកមោតសាភៈភៈវតោអរហតោសម្មាសម្ពុទ្ធសាពុទ្ធិហំសរណង្គិជាមិពុទ្ធិហំសរណង្គិជាមិធម្មំសរណង្គិជាមិធម្មំសរណង្គិជាមិគិហំសរណង្គិជាមិសំខាំសរណង្គិជាមិកិយំបេពុទ្ធិហំសរណង្គិជាមិទុតិយំបេពុទ្ធិហំសរណង្គិជាមិកិយំបេតិហំមំសរណង្គិជាមិទុតិយំបេធម្មំសរណង្គិជាមិតិយំបេសង្គិហំសរណង្គិជាមិទុតិយំបេសង្ឃំសរណង្គិជាមិតិយំបេពុទ្ធិហំសរណង្គិជាមិអតិយំបេពុទ្ធិហំសរណង្គិតេជាយំបេតិហំមសរណង្គិជាមិតេយំបេធម្មំសរណង្គិជាមិតេយំបេសង្គិហំសរណង្គិជាមិតេយំបេសង្ឃំសរណង្គិជាមិសរណង្គិហនឹងប្រៃប៉ុននឹងអាមេផន្តេមនតិបតាវេរមេនីស
សិកហាបតាំងសមាទិយាមិបាណាតិបាតាវេរមណីសិកហាបតាំងសមាទិយាមិតនីតិនីវេរមណីសិកហាបតាំងសមាទិយាមិអតនីតិនីវេរមណីសិកហាបតាំងសមាទិយាមិមេសុមិច្ឆាចារាវេរមណីសិកហាបតាំងសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិកហាបតាំងសមាទិយាមិឧបសាវេទេវេរមណីសិកហាបតាំងសមាទិយាមិឧបសាវេទេវេរមណីសិកហាបតាំងសមាទិយាសុរាមេរយមិច្ចបមាទិទេហនាវេរមណីសិកហាបតាំងសមាទិយាមិសុរាមេរយមិច្ចបមាទិទេហនាវេរមណីសិកហាបតាំងសមាទិយាអិមានិបញ្ចសិកហាបតិនិសាធុកង្កត្វាអបមាទេនិនិច្ចកាលੰសមារខេតពង អាមេកន្តេសិលេនសុកតង្យន្តេសិលេនភូកសម្បតិសិលេនណពុតង្យន្តេកាស្មាសិលੰវិសោធយេសាធុសាធុសាធុអង្គសំចេញប្រគិនចង្ហាន់ទាំងអស់គ្នាញោមបំតោងទៀតនៅខាងមុខមកតាមចង្ហាន់នៅក្រៅលើកដៃសំពះតាមចិត្តប្រគិនទាំងអស់គ្នាអង្គសំចេញមួយពីរបីបាទណាសំចេញតាមស្រួលខ្ញុំគួយត្រៃតាមបានគួយម្លែងណាស់ញោមណាគួយតាមស្រួលគឺយ៉ាងមិនបានគឺចឹងកុំឲ្យឈឺជើងឈឺដៃពិបាកត្រង់គឺកើតបកចិត្តបានសូមជំនុំទាំងអស់ស្ងៀមស្ងាត់ដើម្បីស្ដាប់ប្រសងគាត់តារមោទនាបានស្គាល់អតិកសលជូនដល់បបការីជូនរបស់ជំនុំគ្រប់គ្រប់គ្នាជាពិសេសគឺព្រលឹងវិញ្ញាណខាងនៃយោបរតនាដែលបានធ្វើបុណ្យសពអរយកាល6ថ្ងៃថ្ងៃនេះបុណ្យសពញោមពួងថុយដែលបានមរណកាលកន្លងទៅចំនួន5ថ្ងៃថ្ងៃនេះហើយនឹងបុណ្យសពបុណ្យសពក៏តែកណ្ដាលនឹងទៀនបុណ្យបុណ្យបន្តថ្ងៃបុណ្យ7ថ្ងៃបុណ្យតែកណ្ដាលនឹងទៀនបងយោមលំអេងស្រុនដែលបានរណការកន្លងទៅអរិយការ7ថ្ងៃនៅសំរាមនៅព្រៃជីវីរបស់យោមមកថនហងហើយដូច្នេះសូមជិតយោមពុទ្ធបរិស័ទជ្រាបតាមបុណ្យនៅក្នុង
កាសនេះមាន3ចឹងហើយញោមទាំងអស់សត្វតែជាអ្នកធ្វើបុណ្យជាអ្នកធ្វើទានជាអ្នករសាសិលជាអ្នកពីវនាយកបុណ្យយកប្រសល់យកសិរីសុខមកដាក់នៅក្នុងជីវិតរបស់ញោមដូចហើយនឹងតាមចិត្តឧទ្ទិសប្រសល់ផលបុណ្យដែលញោមបាននេះជូនទៅដល់ព្រះលោកវិញ្ញាណខណ្ឌរបស់ញោមទាំង3នាក់ដែលមកបានចម្រើនពរខាងដើមព្រមទាំងបបការីជួនរបស់យើងផ្សេងផ្សេងទៀតមានមេត្តាបេតាមេត្តាការទាំងប្រសម្ដានជាដើមចឹងហើយសូមញាតិយើងទាំងអស់តាមចិត្តដើម្បីស្ដាប់នៅប្រសងបតាណមោទាបានស្គាល់អំពីកុសលជួនដល់ព្រលឹងវិញ្ញាណខណ្ឌរបស់យើងទាំងអស់គ្នានោះតែមុននឹងបតាណមោទាសូមញាតិយើងពុទ្ធបរិស័ទទាំងអស់ស្ដាប់នៅធម្មកថាគឺបន្តទេសនាសិក្ខាត្រៃថ្លៃដើម្បីដាស់សតិដាស់សម្បជញ្ញៈរបស់ញាតិយើងពុទ្ធបរិស័ទគ្រប់គ្រប់គ្នាក្នុងពិធីបុណ្យរបស់ញោមដែលមានចំណាយដែលបានចំណាយនៅធនធានជាច្រើននៅពេលវេលាដែលមានចំណាយដើម្បីធ្វើបុណ្យធ្វើកុសលនៅក្នុងឱកាសនេះតែឲ្យខ្ញុំមកកាណាមកភាពសូមរដ្ឋនីព្រះអង្គធម្មរដ្ឋជាចារិកាវត្តសមតិធម្មការាមប្រទៀននៅធម្មទេសនាលក្ខណ៍ខ្លីៗប្រហែលជា15នាទីទីសម្រាប់របស់ញាតិញោមពុទ្ធបរិស័ទសូមរដ្ឋនីណាចម្រើនពរញោមណាបើពេលវេលាមានខ្លីហើយការធម្មយកថាក៏ទេចៈមិនបានវិញឆ្ងាយទេបងណាក៏អញ្ចឹងបន្តពីនេះទៅសូមលើកមកតែម្ដងក៏ហើយសូមថ្វាយគុំចំពោះលោកគ្រូចៅអធិការដោយសេចក្ដីគោរពយ៉ាងស្មោះត្រង់សូមជម្រាបពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ជាទីរាប់អានដោយស្មោះអស់ពីចិត្តបងណាចឹងនៅក្នុងពេលនេះជាពេលមួយដែលយើងទាំងអស់គ្នារស់នៅតែមានសេចក្តីតក់ស្លុតរន្ធត់ចំពោះអ្នកដែលស្លាប់ទៅប៉ុណ្ណាចឹងការដែលយើងតក់ស្លុតរន្ធត់ចំពោះអ្នកដែលស្លាប់ទៅនោះផ្នែកហើយមួយផ្នែកទៀតចំពោះខ្លួនយើងផងប៉ុណ្ណាចឹងការតក់ស្លុតចំពោះអ្នកដែលស្លាប់ទៅនោះយ៉ាងដូចបដិបងណាហើយការតក់ស្លុតចំពោះខ្លួនឯងយ៉ាងដូចបដិបងការតក់ស្លុតចំពោះអ្នកដែលស្លាប់ទៅនឹងមានន័យថាព្រួយបារម្ភថាអ្នកដែលស្លាប់ទៅនឹងមិនដឹងទៅទីណាវិមានណាឋានណាកន្លែងណាអញ្ចឹងដូច្នេះហើយយើងជាម្ចាស់ដើមទានប្រទានដំបន់ត្រូវជាញាតិមិត្តបងប្អូនសាច់សាលិហិតម្ដាយឪពុកទាំងអស់មានការអឡោះអឡាយមិនអាចរកអ្វីដើម្បីមកជួយបានមានតែពិធីធ្វើបុណ្យតក្កិណានុពទានតាំងពីថ្ងៃស្លាប់រហូតចូលមកដល់ថ្ងៃគម្រប់7ថ្ងៃជាថ្ងៃវេផងហើយដើម្បីប្រគេននោះក៏ជារៀងរាល់ថ្ងៃផងណាចឹងទាំងអស់នឹងហើយសម្រាប់ការតក់ស្លុតចំពោះអ្នកដែលស្លាប់ទៅនឹងមិនដឹងជាគាត់ទៅទីណាកន្លែងណាវិមានណាអញ្ចឹងមានតែការធ្វើដោយពិធីបែបនេះដូចជារៀងរាល់ថ្ងៃនឹងអញ្ចឹងអានឹងទៅឲ្យឈ្មោះថាយើង
ជួយអ្នកដែលស្លាប់ទៅហ្នឹងបានតែបើសិនណាអ្នកដែលស្លាប់ទៅហ្នឹងយើងអត់អសូរយើងយំយើងសំណោះអឡោះអឡាយនៅតែផ្ទះយើងមិនខំប្រឹងរុះរាស់ដើម្បីធ្វើបុណ្យធ្វើទានរក្សាសីលទាំងទេអានឹងទ្រឹស្ដីនៃពុទ្ធលោកចាត់ថាមិនឲ្យឈ្មោះជាអ្នកអណត្តអសូរតក់ស្លុតចំពោះអ្នកដែលស្លាប់ទៅនឹងទេតែបើយើងធ្វើដូចរាល់ថ្ងៃនេះពុទ្ធលោកចាត់ទុកថាត្រឹមត្រូវណាស់និយាយអ្នកមានការអណត្តអសូរចំពោះអ្នកដែលស្លាប់ទៅនឹងខ្លាំងណាស់បាទហើយចំពោះការដែលយើងបានធ្វើនេះមិនមែនតែចំនួនសម័យបច្ចុប្បន្នយើងនេះទេតាំងពីចំនួនពុទ្ធកាលមកឯណោះបាទហើយសម័យពុទ្ធកាលហ្នឹងក៏មិនសូវមានមនុស្សជ្រួតជ្រាបដឹងច្បាស់លាស់ចំពោះការធ្វើបុណ្យហ្នឹងទេពួកកាលពីសម័យពុទ្ធកាលមានតែតួអង្គពុទ្ធមានតែតួអង្គសាវកតិចតួចប៉ុណ្ណោះចឹងធ្វើឲ្យសត្វតនិកោពុទ្ធបរិស័ទទាំងអស់ក៏មិនសូវបានឮនៃព្រះធម៌ទេសនាហ្នឹងទេតែដល់មកសម័យយើងសពថ្ងៃនេះយើងមានសំណាងណាស់បានស្ដាប់ធម៌គ្រប់ទាំងអស់តាមពុទ្ធសាសនាតាម Facebook តាម YouTube ហ្នឹងបានន័យថាយើងទាំងអស់គ្នាបងណាតែកាលពីសម័យពុទ្ធមិនទាំងទេដូចជាក្នុងចំណោមពុទ្ធបរិស័ទសម័យនោះនៅក្នុងគ្រួសារហ្នឹងមានកូនចំនួន14នាក់ប៉ុណ្ណាហើយដល់កូន14នាក់អញ្ចឹងទៅកូនហ្នឹងពេលដែលម្ដាយឪពុកស្លាប់ទៅកូនទាំង14នាក់ហ្នឹងមិនបានគិតធ្វើបុណ្យធ្វើទានអីទេនាំតែគ្នាយំសោកបោកខ្លួនអរោះអាឡោះអាឡាយចំពោះម្ដាយឪពុកអញ្ចឹងពេលនោះក៏ពុទ្ធលោកមើលឃើញឧបនិស្ស័យនៃមនុស្សក្មេងទាំង14នាក់ហ្នឹងក៏លោកទ្រង់ប្រោសណាទ្រង់ប្រោសចំពោះក្មេងទាំង14នាក់ហ្នឹងដោយសារលោកយល់ឃើញថាកាលណាបើតថាគាត់មិនបានប្រោសដល់ក្មេងទាំង14នាក់ហ្នឹងទេមានអីថាអត់មានអីជួយបានទេក្មេងទាំង14នាក់ហ្នឹងក៏មិនអាចមានអនាគតដ៏ល្អទេហើយចំពោះអ្នកដែលស្លាប់ទៅហ្នឹងក៏មិនអាចមានពីណាធ្វើអីជួយបានទេអញ្ចឹងពេលនោះមានតែពុទ្ធលោកទៅប្រោសដល់ក្មេងទាំង14នាក់ហ្នឹងថាឥឡូវនេះបងឯងទាំងអស់គ្នាអាណិតអសូរដល់ម្ដាយឪពុករបស់អ្នកឯងស្លាប់ទៅនឹងអ្នកឯងយំអញ្ចឹងអត់បានការអីទេរហូតដល់ខូចខ្លួនអ្នកឯងទាំងអស់គ្នានឹងរហូតដល់អ្នកឯងទាំងអស់គ្នានឹងគ្មានធ្វើអីកើតទេរហូតដល់អ្នកឯងទាំងអស់គ្នានឹងស្លាប់ទៀតក៏មានដែរឥឡូវនេះម្ដាយឪពុករបស់អ្នកឯងស្លាប់ទៅនឹងកត់ទៅរកកន្លែងទុគតិភពអត់ឃើញទេទៅកាន់កន្លែងទុគតិហើយបាននិយាយថាទៅជាប្រែណាកកោតិប្រែហើយឥឡូវនេះទុកលំបាកវេទនាណាបើអ្នកឯងទាំងអស់គ្នាអាណិតដល់កត់ហើយដើម្បីបានបុណ្យបានកុសលដល់អ្នកឯងទាំងអស់គ្នាចឹងចូលអ្នកឯងទាំងអស់គ្នាចាប់ចែងណាធ្វើបុណ្យមានន័យថាធ្វើជាចង្ហាន់យកទៅប្រគេនចំពោះលោកអ្នកមានសិលទៅហើយរួចពីនោះទៅឧទ្ទិសកុសលជូនទៅផលនឹងបានទៅដល់ម្ដាយឪពុករបស់អ្នកឯងហើយជាក្មេងទាំង14នាក់ហ្នឹងក៏បានធ្វើតាមទ្រឹស្ដីនៃពុទ្ធហ្នឹងក៏បានធ្វើជាចង្ហាន់មកស្រាក់យកទៅប្រគេនលោកក៏ដល់យកទៅប្រគេនលោកចឹងទៅក៏អត់ទិសសល់ជូនដល់ម្ដាយឪពុករបស់ផងខ្លួនដល់ម្ដាយឪពុករបស់ខ្លួនហ្នឹង
ពេលដែលព្រះសង្ឃលោកអនុមោទនីយ៉ាងយ៉ាងអិច្ចតាំងតាំងតាំងខពមេវសមិយតោអញ្ចឹងទៅបានន័យថាបាត់ដៃឪពុករបស់ក្មេងទាំងអស់ហ្នឹងក៏រួចផុតអំពីប្រែកបានបកកោបឋានសួគ៌តាំងពីអ្នកហ្នឹងទៅគាត់ណាដល់បកកោឋានសួគ៌ហ្នឹងហើយក៏បានមកនិមិត្តឲ្យក្មេងទាំង14អ្នកហ្នឹងថាឥឡូវកូនទាំងអស់គ្នាណាពេលដែលមកដៃឪពុកស្លាប់មកមកកាន់ទុក្ខលំបាកវេទនានៅប្រែកនេះអស់រយៈច្រើនថ្ងៃណាស់ហើយឥឡូវពេលនេះបានរួចផុតពីទីនឹងដោយសារកូនចៅទាំងអស់គ្នានឹងធ្វើចង្ហាន់តើទឹះកសលជូនឥឡូវនេះម្ដាយឪពុករួចផុតពីប្រែតនឹងបានមកកាប់ឋានសួគ៌ហើយឥឡូវនេះកូនទាំងអស់គ្នាណាចាប់ពីពេលនេះតទៅខំនាំគ្នាដើម្បីធ្វើបុណ្យធ្វើទានរក្សាសិលកុំខ្វេះកុំប្រហែលណារួចពីនឹងទៅកូនទាំងអស់គ្នាអស់អាយុទៅនឹងបានមកជុំគ្នានៅឋានសួគ៌នេះទៀតហើយចឹងសូមកុំប្រមាទកុំធ្វើប្រហែលធ្វើបុណ្យធ្វើទានទាំងអស់គ្នាទៅចឹងកូនទាំងអស់គ្នានឹងក៏ស្ដាប់តាមពាក្យទូន្មានរបស់ម្ដាយឪពុកដែលបានបញ្យល់សពមកចឹងទៅក៏ធ្វើទៅណាព្រោះតើធ្វើទៅដល់ក្មេងទាំងអស់អស់អាយុទៅបកកើតទៅឋានសួគ៌នឹងទាំងអស់គ្នាទៅអូនណាអានឹងរឿងនោះវាចឹងបច្ចៈឲ្យខ្លីនឹងយល់ណាព្រោះយល់ទៅតាមពេលវេលាបាទចឹងយ៉ាងណាវិញខ្ញុំធ្វើបុណ្យតេកណាលោកទាននៅក្នុងពេលនឹងត្រូវហើយតាមពុទ្ធសាសនាពិតប្រកបថាត្រូវហើយបងណាក៏អញ្ចឹងគូការដែលយើងតក់ស្លុតអាណត្តិសូដល់អ្នកដែលស្លាប់ទៅយើងធ្វើអញ្ចឹងល្អហើយហើយដល់មួយផ្នែកទៀតយើងតក់ស្លុតខ្លួនឯងបងណាការតក់ស្លុតខ្លួនឯងបានន័យថាសង្វេគោសង្វេគោនឹងតក់ស្លុតរំផុតខ្លួនឯងណាហើយតក់ស្លុតខ្លួនឯងហ្នឹងតក់ស្លុតចេះតោះស្លុតថាយើងទាំងអស់គ្នានេះមិនដឹងពេលណាវេលាណាស្លាប់អញ្ចឹងដែរទេប៉ុណ្ណាព្រោះមនុស្សក្នុងលោកតាំងពីកាលមកលោករូបលោកនិងអរូបលោកនឹងកើតមកគ្មានពីណាមួយថាថេជាកាលបានទេចឹងដូច្នេះហើយមានតែខំប្រឹងប្រែងធ្វើបុណ្យធ្វើទានទៅទៅដើម្បីឲ្យរួចផុតអំពីការកើតចាស់ឈឺស្លាប់នឹងប៉ុណ្ណាដូចជានៅក្នុងធម្មទេសៈ4ប្រការបានសម្ដែងអំពីបុគ្គលម្នាក់ដែលមានការងឿងមានការភុញត្រង់ណាចំពោះនៅក្នុងឋានរបស់លោកយើងនឹងព្រោះក្នុងតកូលនឹងមានកូនតែម្នាក់ទេហើយតកូលនឹងជាតកូលសុភ័យមានទ្រព្យសម្បត្តិច្រើនណាព្រោះហើយកូននឹងអត់ចង់នៅគ្រប់គ្រងទ្រព្យសម្បត្តិនឹងទេអត់នៅត្រេកអរទ្រព្យសម្បត្តិនឹងទេណាអត់មានចង់នៅជាមួយម្ដាយឪពុកទេប៉ុន្តែម្ដាយឪពុកដោយសារមើលមិនឃើញអំពីសច្ចៈនៃធម៌ដែលកើតឡើងនៅក្នុងមនុស្សលោកយើងនឹងមានន័យថាកើតមកទោះបីជាមានទ្រព្យសម្បត្តិធនធានមានយុសៈមហាសាលទ្រព្យសម្បត្តិយ៉ាងណាក៏នៅតែជាមិនផុតពីចាស់ឈឺស្លាប់នឹងទេនៅតែជាផុតពីការយកចាស់សោកស្ដាយសង្រេងកើតទុក្ខរៀបរាប់កំព្រីកំព្រាប្រត់ប្រាស់គ្នានឹងមិនជុំជួរទេណាអញ្ចឹងបានន័យថាមនុស្សលោកយើងច្រើនតែមើលឃើញទ្រព្យសម្បត្តិនឹងថាអស្ចារ្យច្រើនមើលឃើញយុសៈនឹងថាអស្ចារ្យច្រើនមើលឃើញផ្ទះសម្បែងកន្លែងភូមិនឹងអស្ចារ្យក៏ប៉ុន្តែអត់មើលឃើញអំពីទៅមុខទៀតហ្នឹងឯងមិនដឹងយកទុកយ៉ាងណាទេណាក៏ក្នុងក្រុមគ្រួសារនីមួយៗតែតែទទួលបងណាមិនអាចយកទ្រព្យសម្បត្តិនឹងយកមកជួយបានទេបង
ចឹងពេលហ្នឹងបុគ្គលហ្នឹងក៏ពិចារណាឃើញហេតុអស្ចារ្យចឹងទោះបីជាមិនអាយឪពុកអង្គរក៏មានកូនតែមួយឲ្យនៅគ្រប់គ្រងទ្រព្យសម្បត្តិថែរក្សាទ្រព្យសម្បត្តិយ៉ាងណាក៏អត់សុខចិត្តដែរដោយសារអីដោយសារសង្វេកតក់ស្លុតរន្ធត់ទៅដោយមនុស្សលោកយើងហ្នឹងក៏ចឹងសង្វេកតក់ស្លុតហ្នឹងដោយសារធម៌បួនប្រការទី1ថាឧបនិយតិលោកោអថវោមនុស្សលោកមិនទៀងទេតែងតែជារានាំទៅរកមរណៈនេះពីពិចារណាអញ្ចឹងថាមនុស្សលោកយើងកើតមកមិនទៀងទេតែងតែជារានាំទៅរកមរណៈគឺសេចក្តីស្លាប់នេះបុគ្គលហ្នឹងគេពិចារណាអញ្ចឹងខ្ញុំណាថាមនុស្សលោកអត់ទៀងទេវាតែងតែកើតមកហ្នឹងវាធំបន្តិចតុំបន្តិចធំបន្តិចហ្នឹងអាហ្នឹងបានន័យថាជារាខ្ញុំណាតាំងពីតូចក្រូចស្មារហូតដល់ធំបន្តិចធំបន្តិចហ្នឹងបានន័យថាវាទៅជាជារាទេវាអត់មានទៅថាភេជាកាលទេធំធំរហូតអាយុ1ឆ្នាំ2ឆ្នាំរហូតដល់10ឆ្នាំរហូតដល់40រហូតដល់70ដល់80អាហ្នឹងបានន័យថាជារាហើយបងណាដល់ជារាហើយបានន័យថាជាមផុតទេពីសេចក្តីស្លាប់ហ្នឹងគេពិចារណាអញ្ចឹងអញ្ចឹងក៏គេអត់សុខចិត្តនៅត្រេកអររបស់ហ្នឹងទេគេសុខចិត្តទៅបួសខ្ញុំណាណាហើយដល់ទី2បានន័យថាអត្តណោលោកោអនភិសរោមានន័យថាកើតមកនៅក្នុងមនុស្សលោកយើងហ្នឹងគ្មានអ្វីដែលអាចជួយបានទេព្រោះណាជួយបាត់បាំងបានទេគ្មានអ្វីដែលអាចទៅពួនសងំជាផុតពីសេចក្តីស្លាប់បានទេគ្មានអ្វីណាមួយដើម្បីជាទីពឹងបានទេព្រោះណាបានន័យថារស់នៅក្នុងមនុស្សលោកនេះរស់នៅអត់មានអិសរិយភាពទេបងណាបងដូចញាតិញោមពុទ្ធបរិស័ទដឹងអស់ហើយរស់នៅសម័យសពថ្ងៃនេះញោមអត់មានអិសរិយភាពទេញោមណាបងឬក៏ញោមថាមានបើតាមថាអត់មានអិសរិយភាពទេតែបើសម្រាប់ញោមត្រេកអរចំពោះទ្រព្យសម្បត្តិហ្នឹងមានន័យថាមានអិសរិយភាពតែបើសិនថាញោមមើលឃើញពីការកើតចាស់ជាស្លាប់ហ្នឹងអត់មានអិសរិយភាពទេបងណាបានថាអញ្ចឹងពួកញោមពិចារណាទៅនៅក្នុងខ្លួនរបស់ញោមញោមអត់មានចង់សក់ស្កូវភ្នែកងឹតសាច់ស្បាត់ទីចិត្តអត់ចង់ហូបបានសម្រាប់លក់អត់ចង់ចាស់ក្រំគ្រាអត់ចង់ប្រត់ប្រាស់គ្នាអត់ចង់វេទនាទេញោមចង់ណាស់បងអត់ចង់អញ្ចឹងទេអត់ចង់បានដល់សោះហេតុអីបានជាមិនចង់ឲ្យនៅតែបានត្រង់កន្លែងហ្នឹងឲ្យថាអត់មានអិសរិយភាពញោមណាអត់មានអិសរិយភាពអីតអត់សោះបងអញ្ចឹងត្រូវតែទទួលគ្រប់គ្នាទោះបីជាទៅរកកន្លែងណាមួយពួនសងំឲ្យផុតពីទាំងអស់ហ្នឹងគឺពួនសងំបានទេខ្ញុំណាពួនសងំបានទេទោះបីជារត់ទៅរកកន្លែងណាទីពឹងឲ្យជួយយើងថាឡោះកុំស្លាប់កុំចាស់កុំឈឺកុំវេទនាកុំប្រត់ប្រាស់គ្នាអាហ្នឹងក៏គ្មានវិណាជួយបានទេខ្ញុំណាហ្នឹងហើយជាងត្រង់កន្លែងហ្នឹងហើយដែលប្រពន្ធលោកថាអត់មានអិសរិយភាពទេកាលមកនៅអត់មានកន្លែងណាពួនបានទេត្រូវតែស្លាប់បងដល់ស្លាប់ហើយត្រូវតែស្លាប់កាលណាបើស្ដេចមច្ចរាជចូលមកហើយទន្ទ្រានផ្ដាច់នៅជីវិតន្ត្រីរបស់យើងទៅហើយទោះបីជាយើងប្រមូលតែហ៊ានប្រមូលក៏ភ្លើងមករកវិញដើមរកពាន់ដើមយកកំណុកណាមកការពារថាអត់ស្ដេចមច្ចរាជឯងកុំមកយកជីវិតគេអីកាលណាមកយកជីវិតគេនឹងទៅខ្ញុំនឹងបាញ់ស្ដេចមច្ចរាជអីហ្នឹងឲ្យខ្សែជីវិតដល់ទោះបីយើងសម្លុតវាយ៉ាងណាក៏វាមិនស្នាប់យើងដែរបងណាទោះបីយើងចាប់អ្នកដែលបំរុងនឹងស្លាប់យកទៅពួនសងំទុកក្នុងបន្ទប់យ៉ាងណា
ក៏នៅតែស្ដាច់មជ្ឈិរិទ្ធហ្នឹងវាទៅតែយកជីវិតឲ្យតតែបានហ្នឹងបងណាចឹងបាននេះថាអត់មានកន្លែងណាពួនសងំបានទេបងណាទៅដល់ពេលហើយចឹងយើងគួរតែតស្លុតកន្លែងហ្នឹងដើម្បីរក្សាទៀនសិលបងណាទៅអាចទៀនសិលហ្នឹងយកយើងទៅពួនសងំបាននៅឋានៈពីតបងណាហ្នឹងហើយហើយបើសិនថាគ្មានទៀនសិលទេយើងពួនសងំបានទេនៅក្នុងកាមលោករូបលោកនៅអរូបលោកហ្នឹងពួនសងំនៅសេចក្តីស្លាប់បានទេពួនសងំនៅការវេទនាប្រត់ប្រាស់គ្នានឹងបានទេបងណាតែបើយើងយកនៅស្រឡាញ់តែរបស់ក្នុងហ្នឹងអាហ្នឹងនៅតែចឹងហើយយំណានៅតែវេទនានៅតែប្រត់ប្រាស់គ្នានៅតែយំនៅតែស្រែកនៅតែរាយរាប់ប្រាប់គ្នាហូហែហូហែរ៉ៗជាតិហ្នឹងនៅតែចឹងបងបើសិនតែយើងស្រឡាញ់ប្រាស់នៅពីអាហ្នឹងទៅផុតពីហ្នឹងតែបើសិនតែយើងស្រឡាញ់មនុស្សលោកចឹងនៅតែចឹងហើយអាហ្នឹងវាតែងតែចឹងឯងបងណាអាហ្នឹងជាធម្មតារបស់មនុស្សសត្វព្រមទាំងទេវតាមានព្រមទាំងអស់គ្រប់រូបកើតមកតែតែចឹងបងអានោះយើងគួរទៅសង្វេយទី3និងទី2ចឹងបងណាអឺទី4ហៅថាអសកោលោកោសាបង្ហហយកមនិយកបានន័យថាពេលដែលស្នាប់ទៅលាស់ចោលអ្វីអ្វីអស់លីងអត់មានយកអីទៅតាមបានទេញោមណាអ្វីដែលញោមស្រឡាញ់ខំប្រឹងរស់ស៊ីតាំងពីតូចគ្រួសារមកតាំងបានមែនទោះបីជាញោមស្រឡាញ់ក៏យកទៅបានដែរគ្មានអីយកទៅបានទេញោមណាស្លាប់ទៅនឹងលះបងចោលអស់លីងហ្មងគ្មានយកអីទៅមិនតិចក៏អស់សោះព្រោះទៅនឹងទៅបានទៅវិញ្ញាណទេនៅក្នុងទួខ្លួនយកអាការៈទាំង32ហ្នឹងតាំងពីស្អីស្អីទាំងអស់យកទៅបានហើយទ្រព្យសម្បត្តិដែលយើងរួមមានតាំងបានហ្នឹងក៏យកទៅបានដែរណាតបសម្បត្តិតាំងពីអីមាសប្រាក់កែវក៏វិទូសូរការដីស្រែចម្ការស្បាដំណាំកូនចៅអីបកើតមកចោលអញ្ចឹងក៏យកទៅបានដែរគឺអត់យកអីទៅបានទៅអស់សោះគឺទៅបានលះអស់លីងព្រោះហើយទៅបានហ្នឹងក៏តាមទ្រឹស្ដីនៃពុទ្ធលោកថាបានតែពីរទេព្រោះហ្នឹងយកទៅបានមានតែកុសលនិងអកុសលព្រោះកុសលមានន័យថាយើងធ្វើល្អសេចក្ដីល្អអកុសលយើងធ្វើអាក្រក់យកទៅបានតែពីរហ្នឹងឯងនឹងហើយពីហ្នឹងទៅតាមខ្លួនយើងហើយបើយើងអាក្រក់ទៅកន្លែងអាក្រក់ណាមានកន្លែងហ្នឹងគេឲ្យយើងរស់នៅកន្លែងអាក្រក់តាមកន្លែងអបាយភូមិ14ទៅរូបប្រែទៅឆានអសរកាយបើកន្លែងល្អមានឋានសួគ៌6ឋានរស់1ហ្នឹងប៉ុណ្ណាអាហ្នឹងកន្លែងល្អដែលយើងធ្វើប៉ុណ្ណាហ្នឹងទៅមានតែពីរហ្នឹងប៉ុណ្ណាហើយដល់ធម៌ទី4ដែលយើងគួរសង្វេគតក់ស្លុតគេហៅថាឧត្តណោលោកោអតិតោតណ្ហាទិសោបងណាបានន័យថាមនុស្សលោកយើងកើតមកហើយមានសេចក្តីខ្វះខាតត្រូវការមិនចេះឈប់បងមានសេចក្តីខ្វះខាតត្រូវការមិនចេះឈប់មិនចេះស្អែកបងណាជឿចឹងខ្ញុំហ្នឹងហើយកើតមកនោះមានសេចក្តីត្រូវការមិនចេះឈប់មិនចេះស្អែកបងចឹងខ្ញុំហ្នឹងអាត្រូវការនោះគឺអត់ចេះឈប់អត់ចេះស្អែកទេខ្ញុំមានប្រមាណក៏នៅតែចង់បានប្រមាណនៅតែចង់បានចឹងតង់ញើញោមមកចេះស្អែកហ្នឹងឧទាហរណ៍ថាកាលពីដំបូងញោមប្រាថ្នាថាធ្វើការធ្វើមិនឲ្យបានមួយម៉ោងប្រហែលចឹងទៅដល់បានមួយម៉ោងប្រហែលចឹងទៀតទៅដល់ហើយញោមប្រាថ្នាទៀតណាថាហ្នឹងធ្វើមិនឲ្យបានមួយម៉ោងប៉ុណ្ណេះតទៀតព្រោះដល់ដល់ចឹងប្រាថ្នាទៀតបើបានមួយម៉ោងប៉ុណ្ណេះទៅទិញផ្ទះបានកាលដល់ទិញផ្ទះបានហ្នឹងមិនដឹងជាស្រួលយ៉ាងណាព្រោះដល់ញោមទិញផ្ទះបានទៅញោមសួរថាស្រួលទេអត់ស្រួលនៅតែខ្វះចង់បានអីនឹងទៀតបងណាដោយអាម៉ាយកាលនោះខ្សែចង់ធ្វើមិនបានមកនំពេញនឹងស្រួលយ៉ាងណាបងណាដល់ឡើងមកនំពេញ
បើសិនបានមកអាមេរិកគេនឹងស្រួលយ៉ាងណាហ្នឹងជាចឹងសោះដល់ឡងមកដល់អាមេរិកមិនដឹងស្រួលមិនគឺអត់មានអីខ្វះខាតមានអីស្អែកហូតបងហើយការរស់តកំបានហ្នឹងក៏ចឹងខ្ញុំអត់ចេះអស់អត់ចេះហើយបងអើតើបានកូនមួយចឹងហ្នឹងបើសិនតើបានកូនមួយទៀតមិនដឹងយ៉ាងណាទេចឹងខំបងបានមួយទៀតទៅបងណាបងហ្នឹងហើយអីបើសិនតើផ្លាស់ពីភូមិនេះមួយទៅដល់ភូមិនោះមិនដឹងស្រួលយ៉ាងណាដល់ផ្លាស់ទៅនៅតែចឹងអត់ដែរហ្នឹងហើយនៅតែមិនអស់ទេបងសេចក្តីត្រូវការនឹងមិនចេះអស់បងអាហ្នឹងហើយគឺជាខ្ញុំបំរើនៃតណ្ហាបងណាហ្នឹងហើយជាតណ្ហាបងហ្នឹងហើយចឹងបានន័យថាអាត្មាលើកមកអាហ្នឹងវិញវិញខ្ញុំណាចឹងដល់មកហើយចឹងការដែលយើងធ្វើទាំងអស់ហ្នឹងសុទ្ធតែជាខ្ញុំបំរើនៃតណ្ហាដាច់ថ្លៃទាំងអស់ព្រោះយើងចង់បានអីអីនៅក្នុងលោកយើងហ្នឹងសុទ្ធតែតណ្ហាទេព្រោះសេចក្តីប្រាថ្នាចង់បានទេចឹងយើងសួរទៀតឲ្យចុះបើសុទ្ធតែយើងកោតមកហើយយើងចង់បានចឹងយើងមិនវេទនាមិនទុកមិនលំបាកទេថារឿងហ្នឹងវាចឹងហើយប៉ុន្តែគាត់ថាយើងមានយើងបានទៅយើងពិចារណាតាមមានតាមបានចឹងណាហៅថាឲ្យមានចិត្តសន្តោសៈមានរឿងសន្តោសខ្ញុំណាសន្តោសកុំរបស់នឹងមានហើយយើងព្រេកអររបស់នឹងខ្លាំងពេកយើងឲ្យមួមមួមចឹងទៅណាបើហៅដល់មានហើយចឹងទៅយើងត្រូវអប់រំចិត្តវានឹងកុំឲ្យវារំភើបញាប់ញ័រកុំឲ្យសន្ធោសន្ធោកុំឲ្យវង្វេងវង្វាន់ដល់របស់នឹងពេកណាយើងត្រូវតែរំលែកឲ្យមានចិត្តយើងទៅឲ្យសក្តិបរិសទ្ធោខ្លះផងណាឲ្យមានហៅថាធัวនៅក្នុងខ្លួនផងឲ្យមានឱកាសដើម្បីធ្វើបុណ្យធ្វើទានផងបងណាកាលណាបើយើងចេះទៅវិញវង្វាន់ស្លុកនៅរបស់របរទាំងអស់ហ្នឹងអាហ្នឹងបានន័យថាវាខុសបងព្រោះខុសព្រោះផ្លូវទៅមុខទីរំកើយតែបើស្អីយើងមានរបស់ហ្នឹងហើយយើងកុំភ្លេចខាងធัวខាងអាណាត្រូវតែធ្វើបុណ្យធ្វើទានទៅអាហ្នឹងទៅបុណ្យទានហ្នឹងជួយយើងទៅមុខបានបងណាបងចឹងធัวទេសនាមកប៉ុណ្ណឹងសំគួរខ្ញុំណាចឹងការតក់ស្លុតចំពោះមនុស្សសត្វទូទៅនឹងតក់ស្លុតចំពោះអ្នកដែលស្លាប់ទៅមកបណ្ដេនេះក៏សន្មតថាជាប់ព័ត៌ណាទៅទៅជាប់សូមប្រសិទ្ធពរជ័យសិរីមង្គលបុលសុខគ្រប់ប្រការកើតមានដល់អ្នកដែលស្លាប់ទៅទាំង3រូបព័ត៌ណាមិនស្គាល់ឈ្មោះបណ្ដេញោមដឹងប្រអស់ហើយសូមឲ្យបានប្រកបឋានសុគតិភពដល់ឋានសុគតិភពហើយងាករីបែរក្រោយឲ្យពួរសពសតការមកដល់ញោមទាំងអស់គ្នាដែលជួយមកវិទីចិត្តទីឆ្ងាយក៏ដូចជាក្រុមគ្រួសាររបស់សពទាំងអស់បានជួបប្រទះព្រះសង្គិញនៅពុទ្ធពលប្រមការគឺអាយុវណ្ណៈសុខៈបលៈនិងបរិភេណៈសម្បត្តិ3សម្បត្តិរូបសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺព្រះនិព្វានញោមទាំងអស់គ្នាជាម្ចាស់តាមទិព្វទានដល់បុណ្យមានសេចក្តីប៉ុនប៉ងបំណងប្រាថ្នានៅសម្បត្តិណាពួកណាសូមឲ្យបានសម្រេចគ្រប់គ្នាកុំបីអខានឡើយបាទចឹងសូមបាំងស្គូលតាំងចិត្តឧទ្ទិសកុសលបដោចិត្តទៅឲ្យចំអ្នកដែលស្លាប់ទៅទាំងអស់គ្នាខ្ញុំណានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈញាតិមតាសក្ខាចមេបេតានាងត្យាឃិនាងតេជិយពពេកតមនុស្សរង្រណ្ណាងវាសោកោវាយាវញ្ញាបរទេវមាននតាំងបេតានមថាយអេវង្តថន្តញាតិយោអយញ្ចក
ថាព្យាគេណាតនីសង្ឃមិសុបតតេតេការតាងតាយាសថានសោឧបកាបតិសោញាតិធម្មោចាយ៉ាងលិញាសេតោពេតានពោជាចកតាឧរាលាបលញ្ចភិក្ខោណបតនាងតមេពញ្ញាបសុតាងណបកនតេយតិហៃនេកតោថាមេកាយតុចរតេនវិអិមិនាពញ្ញតេចេនតមហាឋានណាអញ្ចតោយតិតេវពរេរមេវិមានេរតនសោភិតេអិមិនាពញ្ញតេចេនភិយោភិយោពវតតេអេវង្មហាទិយាអេសាយតិទាំងពញ្ញសម្បទាស្មាទិរិយបសង្សានតិបន្តេតាកតពញ្ញតាំងសុខោវិបាកោពញ្ញានិងអធិបាយោសម័យចិត្តខាបញ្ញបរិយោសាណេនពៀនិងសមតិកាយចិត្តយោភិជាសហសេរណាងវរពោចនាងតតិយាបរិមាណានិងឯកបតតំបញ្ញាលភេពុទ្ធោបាទេសារិពុទ្ធោយេចញ្ញេអកសាវកាតបរានុពាវេណមេតាភេតាបមញ្ចរេអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណំញ្ញាណបច្ចយានាមរូបังនាមរូបបច្ចយាសលាយតនាសលាយតនាបច្ចយាផស្សោផស្សោបច្ចយាវេទនាវេទនាបច្ចយាតណ្ហាបច្ចយាឧបាទានណាឧបាទានណាបច្ចយាភវោភវាបច្ចយាជាកជាតាបច្ចយាចរិមរណិងសោកបរិទេវតោកតោមនសបាយាសំភវន្តេវមេតាសកេវលាសតោកកន្ធាសសមុទយោហោតអវិជាយៈទ្វេវអសេសវិរិយកតិរោធិសង្ខារតិរោធោសង្ខារនិរោធាញ្ញាណនិរោធោវញ្ញាណនិរោធាមានមរូបនិរោធោមានមរូបនិរោធាសលាយតនិរោធោសលាយតនិរោធាផាសនិរោធោនិរោធាវេទនានិរោធោវេទនានិរោធាតណ្ហានិរោធោតណ្ហានិរោធាឧបាទាននិរោធោឧបាទាននិរោធាភវនិរោធោភវនិរោធាជាតិនិរោធោជាតិនិរោធាមរណំសោកបរទេវតោកតោមនសបាយាសានិរយចន្តេវមេតាសកេវលាសតោខខន្ធាសនិរោធោហំតេសង្ខារធោទាំងឡាយមិនទៀងមែនប៉ិនមានកិរិយាកើតឡើងវិន័យទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅ
វិញនោះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសង្គ្រប់យ៉ាងរូបមានសេចក្តីប្រៀបធៀបនឹងដំនៃពពោះទឹកវេទនាសេចក្តីប្រៀបធៀបនឹងក៏ពេញទឹកដែលផោងឡើងព្រួយព្រួយសញ្ញាមានសេចក្តីប្រៀបធៀបនឹងថ្ងៃបណ្ដាកូនសង្ខារទាំងឡាយមានសេចក្តីប្រៀបធៀបនឹងដើមចេកវិញញៀនមានសេចក្តីប្រៀបធៀបនឹងកលមាយាសេចក្តីប្រៀបធៀបនៃខណ្ឌទាំង5នេះគឺប្រសាមពុតមានផៅពងដ៏គង់ពួរជាព្រះអតិតព្រះអង្គត្រង់សំតែងហើយកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រើហើយជាកាយគឺគេបោះបង់ក៏នឹងគេសង្កត់នៅលើផែនដីជាអង្កត់អរគុណប្រយោជន៍គ្មានអាយុក្តីភ្លើងធាតក្តីវិញ្ញាណក្តីតែលះបង់នៅកាយនេះទៅក្នុងកាលណាហើយនេះក៏ដល់នៅសេចក្តីមិនគួរនឹងទុកដាក់ឲ្យនៅលើផ្ទះសំវែងបានឡើយគេតែនាំយកទៅចោលឲ្យដេកនៅលើផែនដីក្នុងកាលនោះឯងដូចជាប្រយោជន៍គ្មានឡើយសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណម្យ៉ាងទៀងម៉ែរំបានកាន់យកនៅផលបនផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលធ្វើបាបតែធ្លាក់ទៅសោយទុក្ខក្នុងនរកចំណៃខាងអ្នកធ្វើបនតែឡើងទៅកាន់សោកតេភពព្រោះហេតុដូច្នោះហើយសាធុជនដែលមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបនដែលជាគុណគឺអ្នកប្រាញ់តែរាប់អានឲ្យបានជាណៃគឺខ្លួនទៅកសាងសន្សំក្រមនឹងបានជាទីពឹងទៅក្នុងភពខាងនេះព្រោះថាបនទាំងឡាយតែជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងបរលោកគង្វាលគោគៀងគោទាំងឡាយដោយអាចញាគឺដំបងឬរំពាត់យ៉ាងណាមិញជរាគឺសេចក្តីត្រុតត្រងក្រំគ្រៀននិងមិញជរាគឺសេចក្តីស្លាំតគៀងទៅនៅអាយុរបស់សត្វទាំងឡាយយ៉ាងនោះឯងធัวណាដែលមានឈ្មោះថាអនិច្ចតាធัวគឺសភាពប្រែប្រួលមិនទៀងដល់អនិច្ចតាធម៌នេះមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកនិគមតែមួយមួយទេឬនឹងថាជាធម៌សម្រាប់ប្រកលតែមួយមួយក៏មិនមែនទេអនិច្ចតាធម៌នោះជាធម៌សម្រាប់មនុស្សសត្វព្រមទាំងទេវតាព្រមទាំងអស់គ្រប់រូបធម៌ណាដែលមានឈ្មោះថាទុក្ខតាធម៌គឺសភាពជាទុក្ខទុក្ខតាធម៌នេះមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកនិគមតែមួយមួយទេឬនឹងថាជាធម៌សម្រាប់ប្រកលតែមួយមួយក៏មិនមែនទេទុក្ខតាធម៌នោះជាធម៌សម្រាប់មនុស្សសត្វព្រមទាំងទេវតាមេព្រមទាំងអស់គ្រប់រូបធម៌ណាដែលមានឈ្មោះថាអនត្តាធម៌សភាពមិនមែនជារបស់ខ្លួនអនត្តាធម៌នេះមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកនិគមតែមួយមួយទេឬនឹងថា
ែជាធម៌សម្រាប់ត្រកូលតែមួយមួយក៏មិនមែនទេអនត្តាធម៌នោះធម៌សម្រាប់មនុស្សសត្វព្រមទាំងទេវតាមេព្រមទាំងអង្គគ្រប់រូបទៀនដែលទាយុទាយិកាឧទើអាយហើយអំពីលោកមានរមែងសម្រាប់ផលដល់អ្នកដែលចៃឋានទៅកាន់បរលោកហើយនោះឯងឯកេតាំងបាទេតាំងតមហង្ខពមេវសមីចតោសោមអត្តផលគឺផលជាទីកប់ចិនដែលអ្នកប្រាថ្នាហើយតាំងចិត្តហើយចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រួរន់តន់ចិត្តសាពេតសង្កាបាសោមដំរែត្រូវទៅពួងចូលពេញដល់អ្នកចិនទៅបណ្ឌរសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមនីចូលតរសោយថាពុំនោះសោដោយកាលមនីមានរស្មីដ៏រុងរឿងជាកាវិសេសញ៉ាងសេចក្តីប្រាថ្នាទៅពួងឲ្យសម្រេចបានសូមឲ្យញាតិញោមទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគគៀព្រមទាំងសាច់ញាតិសន្តានចូលខំប្រឹងប្រោប្រិនសេចក្តីថ្វាយបានសពថ្ងៃសាសនាមានខំធ្វើទៀនសុភាវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រអាចនាំសាសនាប្រទ្រង់ញាតិត្បិតយើងមិនស្គាល់ផ្លូវនឹងដាក់ទៅកណ្ដាប់ពីអ្នកទីសុខសែងស្រានលះបងបានចាមន្តិលទេអតលាធាសុខិតាវរលហាពុទ្ធសាសនេអរោគាសុខិតាហោហេសាសាពេញាតិភិអ្នកទាំងឡាយបរាទាំងស្ត្រីនៅចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសុខប្រំទាំងញាតិទាំងឡាយគ្រប់គ្នាសូមផលនៃចិត្តដែលជាថ្លាក្នុងប្រាថ្នាត្រៃនោះផលនិងជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់អតមង្គលនវន្តេហំបាទេកំសុងអរតមង្គលទេយោកាលិតោតោសោពុទ្ធោហមតោកំមេមេអតតមង្គលនវន្តេហំធម្មៃចតុវិធេវរៈរាមធម្មេយោកាលិតោតោសោធម្មោហមតោកំមេមេអតតមង្គលនវន្តេហំសង្ឃខញ្ញាទុវិធោតតមំសង្ឃេយោកាលិតោតោសោសង្ឃោខមៈទុតំមេមេងតេជៈខ្ញុំតាំងសំអាតសំអាងអោកាយវាចាសំសុខសុភីព្រួយពីទុក្ខាឆ្លងដល់តណ្ហាពុលគឺដឹកពីគ្រប់ជាន់គ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពីសិរនឹងទៀនកំណត់ខ្ញុំកើតកំណត់ខ្ញុំមានអ្នកផលជាស្ពានដល់ខាងថ្លៃថ្លាសូមជូនអ្នកផលចំពោះទៅដល់មេត្តាបិតាគុណគ្រូអរជាយាចាគុណញាតិកា7សន្តានជីដូនជីតាវរណិតៃណាលោកជាចៃថាសូមជូនអ្នកផលអូសំខាន់ខាងសូមសុខសែនសានដល់ឋានផុតទុក្ខបងប្អូនចាំជួយទៅទៅណា
យ៉ាងកេងគេកុសលកម្មង កតាពេងកិរិយាមេមេកាយេមេវិជ្ជាមេតសាកិតិសេសុកតាំកតាំយេសតាសញ្ញិណោអន្តិយេយាសតាសញ្ញិណោកតាំបញ្ញាបលំមៃហង្សាពេព្រាគិពាវនតុតេយេតាំកតាំសវិតិតាំបិណ្ណាំបញ្ញាបលំមេយេយេចតតាតេនេជាណំតេតេវិកន្ធាហិវេតេយំសាពេលោកំហេយេសតតាជីវន្តាហរេតុកាមេលុញ្ញាំពុជ្ជនំសាពេលផតតមេមេចេតសាតេតាមកុសលណាដែលជាការអត់សៅមកយើងខ្ញុំបានកសាងដោយព្រះកាយវាចាចិត្តកុសលទាំងអស់នេះអាចជួយដំជួយបង្ខិតនាំសັນឲ្យជាប់ចិត្តថិតនៅនីតាមអត់ដំសັດណាមានសញ្ញាមនុស្សទេព្រះឬអិនព្រំតែមានសក្តោធំព្រមទាំងសັນអត់សញ្ញាសុខបានចំណែកបនដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងការកុសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេព្រះទៅប្រឹងឲ្យតំណឹងយ៉ាងនេះថាអ្នករាជិនលើឯនោះស្រីឬប្រុងបានជ្រះថ្លាកសាងបុណ្យកិរិយាវត្ថុជាប្រៃឆាឆាយហើយគេអត់ទៅផលឲ្យបានដល់អ្នកទាំងឡាយជូមានចិត្តស្ងប់ស្រាយបន្ទុំកាយទទួលយកសត្វលោកទាំងអស់លោកតាបានរួចក៏រៀងមកដោយបានបរិភោគនៅអាហារទៅព្រោះបានសត្វទាំងអស់នោះណាបានសុខថាសុខគ្រប់ត្រានអា